បណ្ឌិតយ៉ងសង្កូម៉ាត្រូវបានតែងតាំងជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការក្រសួងកសិកម្មគណៈលោកលក្ខសុធាតែងតាំងជាអនុរដ្ឋលេខាធិការលោកបណ្ឌិតយ៉ងសង្កូម៉ាអតីតថ្នាក់ដឹកនាំរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋាន ត្រូវបានព្រះមហាក្សត្រកម្ពុជាព្រះករាណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីចេញប្រជិត្រិក្រិតនៅថ្ងៃទី29ខែវិច្ឆិកាឆ្នាំ2022នេះត្រាស់បង្គាប់តែងតាំងជារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីនិងជារដ្ឋលេខាធិការក្រសួងកសិកម្មគណៈលោកលកសុធាដែលជាមនុស្សចំណិត្តមួយរូបរបស់លោកត្រូវបានតែងតាំងជាអនុរដ្ឋលេខាធិការក្រសួងកសិកម្ម ការតែងតាំងលោកបណ្ឌិតយ៉ងសាំងកូម៉ានិងលោកលក្ខសុធានេះ គឺបន្តពីលោកទាំងទីបានស្នើសុំចូលរួមជីវភាពនយោបាយជាមួយគណៈបកប្រជាជនកម្ពុជាដែលសាសាពេញចិត្តនឹងកូននយោបាយឬវិស័យកសិកម្មដែលសំដេចឯកចូលបានគូបញ្ជាក់នាពេលថ្មីថ្មីនេះគឺកូននយោបាយផលិតពូជស្រូវសម្រាប់ល ুক ចៃជូនប្រជាពលរដ្ឋក្នុងតំបន់សំរុំកូននយោបាយកាត់បន្ថយថ្លៃដើមផលិតកូននយោបាយបង្កើនទុនដល់ធនីគីអភិវឌ្ឍកសិកម្មនិងជំននបទ ព្រមទាំងគោលនយោបាយដោះស្រាយបញ្ហាទីផ្សារកសិផលជាដើមដែលក្រោយមកលោកទាំងពីរក៏បានជួបពិភាក្សាពីគោលនយោបាយលើវិស័យកសិកម្មជាមួយសម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានាថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2022